សម្រាប់បងប្អូនដែលចូលចិត្តអាហារដែលសម្បូរដោយជាតិប្រូតេអ៊ីនមិនឡើងគីឡូហើយរក្សាទម្ងន់បានល្អសូមបងប្អូនទាំងអស់គ្នាសាកល្បងនៅពងមាន់ចៀនអូម៉ាឡែតជាមួយនឹងតៅហ៊ូពងមាន់ចៀនស្រួយៗរសជាតិហឹរតិចៗហើយក្លិនឈ្ងុយចេញពីជីនឹងវងបន្ថែមទៀតគឺថាមួយចាននេះគឺចេញទឹកមាត់ច្រោកតែម្ដងចាអញ្ចឹងប្រសិនបើបងប្អូនទាំងអស់គ្នាចង់ចេះនៅវិធីធ្វើសូមតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ណាចាហើយគ្រឿងផ្សំរបស់យើងមានដូចជាតៅហ៊ូពងមាន់ហើយខ្ញុំទិញតៅហ៊ូមួយដុំនេះគឺ2500ហើយពងមាន់2គ្រាប់គឺអស់1000ហើយនឹងម្ទេស2គ្រាប់រួមទាំងស្លឹកជីនាវងផងដែរចាហើយបើសិនបើបងប្អូនអត់មានទេអាចសុំអ្នកជិតខាងយើងបានចាអញ្ចឹងជាមុនដំបូងបងប្អូនទាំងអស់គ្នាគូសពងមាន់ចំនួន2គ្រាប់បងប្អូនវាយឲ្យបែករួចហើយបងប្អូនដាក់ម្សៅស៊ុបខ្នុរចំនួនកន្លះស្លាបព្រាបើសិនបើបងប្អូនចូលចិត្តសាបចាបើសិនបើបងប្អូនរៀនចូលចិត្តប្រៃបងប្អូនដាក់1ស្លាបព្រាចោះចាអញ្ចឹងរួចហើយបងប្អូនទាំងអស់គ្នាដាក់ម្រេចសចំនួន1ស្លាបព្រាបាយហើយបើសិនបើបងប្អូនអត់មានម្រេចសទេអាចប្រើម្រេចខ្មៅបានគ្រាន់ថាវារៀងពណ៌ខ្មៅណាចាអញ្ចឹងរួចហើយបងប្អូនកាត់ទៅហ៊ូពងមាន់របស់យើងជាដុំរួចហើយបងប្អូនដាក់ចូលទៅក្នុងចានពងមាន់រួចហើយបងប្អូនបេះជីនឹងវងរបស់យើងនឹងដាក់ចូលជាមួយគ្នាផងដែរហើយកុំភ្លេចកាត់ម្ទេសចំនួន2គ្រាប់ឬក៏3គ្រាប់តាមការដែលបងប្អូនចូលចិត្តចារួចហើយបងប្អូនកូរចុះឡើងឲ្យចូលជាតិរួចហើយបានចាំបងប្អូនរៀបចំយកទៅចៀនជាបន្តទៀតចាចាឥឡូវនេះបងប្អូនយកខ្ទះមួយយកមកដាក់ប្រេងឆារួចហើយបងប្អូនទុកខ្ទះរបស់យើងនឹងឲ្យក្តៅរួចហើយចាំបងប្អូនចាក់ពងមាន់របស់យើងនឹងចៀនហើយបងប្អូនទាំងអស់គ្នាចៀនឲ្យស្រួយទាំងសងខាងចាចឹងបងប្អូនប្រែពីមួយចំហៀងទៅមួយចំហៀងឲ្យឆ្អិនរួចហើយជាចុងក្រោយចាំបងប្អូនដួសបាយក្តៅដាក់ពងមាន់ចៀនរបស់យើងនៅក្នុងចានមួយចំហៀងមកហើយបងប្អូនតុបតែងជាមួយនឹងស្លឹកជីនឹងវងពីលើដើម្បីឲ្យមានសុភមភាពស្អាតគឺថាមួយចាននេះគឺឆ្អែតពេញពោះតែម្ដងឯរសជាតិវិញឡើងញាក់តែម្ដងចាអញ្ចឹងជាចុងក្រោយខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយប្រសិនបើបងប្អូនមិនទាន់បាន follow page របស់ខ្ញុំនៅឡើយទេសូមជួយម្នាក់ម្ដាយមួយជើងមកណាចាអរគុណច្រើនណាសូមជួបគ្នានៅវីដេអូក្រោយៗទៀត